បូនបូនប្រុសឈឿនលីហួរនៅខាងកំពង់ធំតាមយៈបងបូនស្រីស្រួងភាវីនៅកូរ៉េបានមានក្រុមការងារបងប្រុសនៅកំពង់ឆ្នាំងបានស្នើសុំវត្តប្រាសាទស្រះកដាខ្ចាស់ស្នាក់នៅបំណងរបស់បងភាវីហ្នឹងចង់ឲ្យបងលីហួរនឹងបួសមែនអត់កូនឯងចង់បួសអត់ចា៎ហ្នឹងហើយកូនឯងអត់អីទេមកឆ្ងាយអញ្ចឹងអារម្មណ៍មានដឹកម្ដាយឪពុកអត់ឪពុកម្ដាយនៅទេនៅម្ដាយនៅតែម្ដាយទេគាត់ដើរលេងចានៅគេនៅឆ្ងាយអូដើរលេងចានៅគេថ្ងៃនៅមួយជ័យអូគេថាក្នុងមួយអាទិត្យអញ្ចឹងនៅមួយគ្រូ5ថ្ងៃនៅមួយជ័យ2ថ្ងៃដល់ពេលលោកគ្រូគាត់រវល់ច្រើនហ្នឹងទៅក៏អត់បានមើលគាត់បាទហើយក៏ឪពុកស្លាប់ទៅតាប់ស្លាប់ដែរអូតាប់ស្លាប់ពីខែកើតឆ្នាំ2016ឥឡូវវា2024 2016 8ឆ្នាំណាបាន8ឆ្នាំហើយឥឡូវរៀនថ្នាក់ទី2បងលីហួរនេះរៀនឆ្លាតឃើញមូលវិជ្ជាសាលាអសភៅតាមដានការសិក្សារបស់គាត់លេខ1លេខ2ប្រចាំខែរហូតបងលេខ1លេខ2រហូតលេខ1ហ្នឹងភាគច្រើនលេខ1ហើយលេខ2តិចតួចណាលេខ1ទាំងអស់ហ្នឹងលេខ2តែមួយខែហ្នឹងនេះលេខ1ទាំងអស់ពូមកតាមឡានកណែឲ្យអានអសភៅហើយវិជ្ជាជីវិតអញ្ចឹងដល់ពេលទៅអានត្រូវចឹងចេះអានចេះសរសេរចេះអីចឹងនិយាយបានថាគាត់រៀនពូកែហើយគាត់ក្រនេះបានសមត្ថធរបស់ម្ដាយទេកូនយកមកទាំងអស់បើជានៅលោកគ្រូចឹងទៅលោកគ្រូគាត់អូកម្រិតក្រ2គ្នាក្រមែនបញ្ជាក់ពីឃុំហើយឥឡូវនេះអាត្មាទទួលយកឲ្យនៅហើយមិនអីទេសបត់កំណើតស្អីស្អីនេះចាំលើទុកដាក់ឲ្យមិនបាត់ទេអញ្ចឹងកូនឯងបដញ្ញាថាមកហ្នឹងខំរៀនណាលេកូនខំរៀនខំសូត្រហើយពេលបួសហើយធ្វើជាអ្នកបួសដ៏ល្អដើម្បីបួសក្លាយជាអ្នកបួសល្អទៅប្រឹងរៀនហើយប្រឹងប្រតិបត្តិឲ្យល្អលើអត់កូនណងាយឲ្យកុំនឹកម្ដាយអីតាមថ្ងៃណាមានឱកាសពេលវេលាចាំលើនាំទៅស៊ូសុបតុកយូរយូរម្ដងអីទៅណាតែសំខាន់ខំរៀនសិនណងាយប៉ិនសុំលេខទូរស័ព្ទបងមួយហើយសាយឋានអីមានអស់ឲ្យចាំស្មានពេញតាមនឹងទៀតតាកន្លែងសាយឋានបងហើយដាក់ឈ្មោះហើយលេខទូរស័ព្ទមកស្រួលពួកឲ្យគាត់នៅរៀនធម៌មួយរយៈសិនហើយដល់ពេលចាញ់វិសាបានបួសនៅទីនេះសាមណេរតូចៗច្រើនសរុបទៅវាឡើង200អង្គហ្នឹងបងហើយ
ឯមានអង្គសេដ្ឋាដាក់អំពេញបានទេព្រោះកណ្ដាលនៅអំពេញនៅដាក់អំពេញទៅបានអត់ទេនៅនេះមានអឺលោកនេនសាមណែខ្លះបច្ចុប្បន្ន2ឆ្នាំមានអង្គខ្លះ4ឆ្នាំអង្គខ្លះ7 8ឆ្នាំប៉ិនប៉ិនខ្លួនឯងទាំងខ្លួនឯងអត់ខ្វះនេះនេះនៅជាមួយទេគឺសបោក្មេងៗគ្នាឯងណាអត់អប់សុកឯងលេកូនប៉ិនសំខាន់ខ្លួនឯងខំរៀនតាំងចិត្តណាខ្លួនឯងមកដើម្បីប្រយោជន៍ណាខ្លួនឯងត្រូវញ៉ាំងប្រយោជន៍នោះឲ្យសម្រេចបើមកដើម្បីរៀនត្រូវខំប្រឹងប្រែងរៀនហ្នឹងឯងចឹងមិនអីទេអាត្មាទទួលហើយហើយសូមអរគុណណាបងបងប្រុសដែលបាននាំមកណាបងឈ្មោះសុករដ្ឋាហើយតំណាងឲ្យបងអូនភាវីនៅកូរ៉េហើយនាំបងអូនឈឿនលីហួរមកពីកំពង់ធំមកស្នាក់នៅវត្តសាត្រាស់ក្តាខ្ចាស់នេះហើយសង្ឃឹមថានឹងជោគជ័យក្នុងជីវិតក្នុងការសិក្សាជាពិសេសហើយសូមប្រឹងប្រែងរៀនសូត្រណាកូនលឺអត់អរគុណណា